ដំណើរការពីនិតបញ្ជីឈ្មោះនិងចោទឈ្មោះបោះឆ្នោតឆ្នាំ2021នៅតែបន្តប្រព្រឹត្តទៅជាធម្មតាបើទោះបីជាជួបឧបសគ្គខ្លះៗបង្កឡើងដោយគ្រោះធម្មជាតិនិងបញ្ហាប្រព័ន្ធអ៊ីនធឺណិតសមាជិកនិងជាអ្នកនាំពាក្យកូជបអាដាមហុងពុទ្ធាបានបញ្ជាក់ប្រាប់ FNN នៅរសៀលថ្ងៃនេះថាស្ថានភាពជំនន់ទឹកភ្លៀងនៅរយៈពេលចុងក្រោយនេះបានធ្វើឲ្យប៉ះពាល់ដល់ដំណើរការចោទឈ្មោះនិងពីនិតបញ្ជីឈ្មោះបោះឆ្នោតនៅការិយាល័យតៃពីប៉ុណោះ គឺ1នៅខេត្តបន្ទាយមានជ័យនិង1ទៀតនៅខេត្តកំពង់ធំ ដែលលេចបញ្ហាខ្លះខ្លះដែលមែនតែនទៅកយជោបបតែងតែជួបប្រទេសរលពេលដំណើរការចោចឈ្មោះនិងពីនិតបញ្ជីឈ្មោះបោះឆ្នោតក្រោយការធ្វើកំណែតម្រង់បែបទំនើបប្រកមនោះគឺភាពមិនប្រកបប្រជានៃប្រព័ន្ធអ៊ីនធឺណិតពិសេសនៅតាមតំបន់ដាច់ស្រយាលដែលធ្វើឲ្យមន្ត្រីជួបការលំបាកក្នុងការបញ្ចូលនិងឆែកប្រព័ន្ធទិន្នន័យបើតាមអាដាមហុងពុធាបញ្ហាខ្សោយស្វាអ៊ីនធឺណិតនេះមួយផ្នែកក៏បង្កឡើងដោយសារអាកាសធាតុអាប់អួរមានភ្លៀងធ្លាក់ច្រើនចុងក្រោយនេះដែរ បញ្ហាខ្លះៗនេះត្រូវបានអាដាមហុងពុទ្ធាអង្គថាកោជោបអាចមកចាស់ការបបបានដោះស្រាយបានជាកតាអំឡោយផលដែលដូចទម្លាប់គឺដំណើរការពីនិតបញ្ជីឈ្មោះនិងចោចឈ្មោះបោះឆ្នោតនៅអំឡុងដើមទីមិនសូវមានប្រតមកចោចឈ្មោះនិងពីនិតបញ្ជីឈ្មោះបោះឆ្នោតច្រើននោះឡើយតាមទម្លាប់ប៉រតច្រើនតែសម្រោគទៅចោចឈ្មោះនិងពីនិតបញ្ជីឈ្មោះបោះឆ្នោតរອບទាំងការកែតិនន័យជាដើមនោះនៅអំឡុងពេលជិតដល់ថ្ងៃបិទបញ្ចប់ សូមបញ្ជាក់ដែរថាគិតមកដល់ប្រឡប់ថ្ងៃម្សិលមិញនេះមានប្រជាប្រដ្ឋចោចឈ្មោះបោះឆ្នោតថ្មីប្រមាណជាង9.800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 0 ខ្ញុំរ៉េនរតនាហ៊ានអិនភ្នំពេញ